รหังก้นนังบนเมียนกำลังเหลือไว้เตียงอ่องเตียนสารเพวนีปัจจิละอสรองเปรียงทออัดจังประปรมประสัตบอนต่อตื้อติดขยมบาดสมชลิดโกรบปรเตบัดเอาบาดเปรียงปดจัดกายสงบสงัดพี่เจียมาดอกขัดกำจัดแก่แลสมบัติเมียงปรังเมียนลอยเมียนกังโจกมปลาหังปลาของเมียนตรงเนี่ยละงงจ้อเจงแต่บ้านเนี่ยเจงปลาจรานกันบนสับบรังเมียนตรวบบ่าวกูกวบประสาลังมนประจำโกลดาวแสนละอเป็ดปนก็สาเลยพดลตนบริจาคอ้อยเตียนมนุงละงงเมียนตรวบเมียนกรุงดอลงวบคลูนเองก็เมียนมันพร้อมเทอบนเพลงเตียงเทอเตียนมันบานเทอสเปียนอ้อยเกบ้านซอกยกลอยตื้อปลาเพลมันปลาสาดำนาเมียนตกเธอจีอาบดเวียขนอดังกกเธอบาปมาแม่ปกตกกวดโดยสัตว์ลอยจรานกาลนาเนลงงกัดท่าอันหนึ่งกอมจัดปุนิ่งปุงนุ่งอ่อยจัดใจบัดเติบขมีนาวิบัตินวมตกดอลอันกิดของเธอของเติบจังไรนุ่งสมเธอสมลันสมหลับคลูนเองปลุกจัดก้อมนันแต่งแต่พจาพจันเชียนิ่งดอลแกลอยจีมัดละอสอบบรังสมองสอตั้งปีบอมเป้ลอยเมียนอมนาคลังไว้มาแลงเตลอยจีครูสนาปูแก่สังสัตลอยจีใบสัจดอแสนกอมนาโคคือปัดปัดลอยจีสัตตราปรหาชีวิตดอลจนสัจรัต
អស់ជាច្រើនអ្នកជនពីលមានលុយគេយកធ្វើនុយគេយកធ្វើធ្នាក់យកធ្វើជាខ្សែសម្រាប់ចងទាំងហើយទាញទំលៀងឲ្យធ្វើតាមក្អែកលុយជាពេជ្រជាឃាតមនុស្សស្លាប់ប្រងព្រាតអត្តឃាតគ្រាប់បែកស្លាប់រៀងរាល់ថ្ងៃលុយមិនប្រកែកឲ្យតែសត្វក្អែកបញ្ជាសម្លាប់លុយខ្លាំងចង់រៃពឹសពលអាប់ប្រៃបាញ់ដុតចាក់កាប់អ្នកក្ររងទុករហូតដល់ស្លាប់លុយអាចញ៉ាទិញច្បាប់សម្រាប់អ្នកមានបើកូនមានប្រាក់សូមបានជាអ្នកធ្វើបុណ្យធ្វើទានឲ្យកើតប្រយោជន៍ដល់រៀងរាប់លានធ្វើផ្លូវឲ្យសង់ស្ពានឬកុដិសាលាកូនណាយត្រូវចាំពុកម៉ែស៊ូទ្រាំមានលុយកាលណាជួយអ្នកដទៃដោយចិត្តមេត្តាតើបមានណាឈ្មោះថាខេមរាអង្គសូមអនុមោទនាកូនអើយលុយជាកំបិតមុខពីរប្រសិនបើយើងប្រើត្រូវវានាំឲ្យយើងបានសេចក្តីសុខមានសេចក្តីចម្រើនមានសុភមង្គលតែបើយើងប្រើវាខុសនាំទុកមកឲ្យយើងរហូតបាត់បង់ជីវិតខ្លួនឯងនិងនាំក្តីវិនិច្ឆ័យអន្តរាយដល់ក្រុមគ្រួសារព្រមទាំងសង្គមទៀតផងចំពោះបណ្ឌិតសប្បុរសលោកប្រើលុយដើម្បីឲ្យកើតប្រយោជន៍សុខដល់ខ្លួនឯងផងដល់ក្រុមគ្រួសារផងដល់អ្នកដទៃផងនិងដល់សង្គមផងទី1លោកប្រើលុយសម្រាប់ធ្វើបុណ្យធ្វើទានទី2លោកប្រើលុយសម្រាប់ចិញ្ចឹមកូនប្រពន្ធនិងឪពុកម្ដាយទី3លោកប្រើលុយសម្រាប់សន្សំកុសលដូចជាធ្វើកុដិធ្វើសាលាធ្វើរបងធ្វើព្រះវិហារលក្ខទី4លោកប្រើលុយសម្រាប់ជាប្រយោជន៍រួមដូចជាធ្វើផ្លូវធ្វើស្ពានដាក់បង់អង្គុយទីសាធារណៈទី5លោកប្រើលុយសម្រាប់ជីកអណ្ដូងទឹកជីកស្រះជូនអ្នកគ្មានទឹកប្រើទី6លោកប្រើលុយសម្រាប់ជួយធ្វើផ្ទះជូនអ្នកក្រីក្រគ្មានផ្ទះនៅនិងគ្មានសម្ភារៈប្រើប្រាស់ទី7លោកប្រើលុយសម្រាប់ជួយកុមារកំព្រាទី8លោកប្រើលុយសម្រាប់ជួយមន្ទីរពេទ្យកន្ធបុប្ផានិងមន្ទីរពេទ្យផ្សេងទៀតដែលត្រូវការថវិកាជួយសង្គ្រោះក្មេងៗទី9លោកប្រើលុយសម្រាប់ជួយសង្គ្រោះអ្នករងគ្រោះដោយសារទឹកជំនន់ដោយសារភាពរាំងស្ងួតដោយសារអគ្គិភ័យនិងដោយសារលង់ទឹកទី10លោកប្រើលុយសម្រាប់ជួយសិស្សក្រីក្រឲ្យបានចូលរៀននិងបន្តការសិក្សាបានខ្ពស់ទី11លោកប្រើលុយសម្រាប់ផ្គត់ផ្គង់ចង្ហាន់ព្រះសង្ឃជូនអ្នកក្រីក្រជូនចាស់ជរាកំព្រាគ្មានកូនទី12លោកប្រើលុយសម្រាប់ព្យាបាលជំងឺអ្នកក្រីក្រចាស់គ្មានទីពឹងនិងព្រះសង្ឃអាពាហ៍ចំណែកមនុស្សអវិជ្ជាវិញ
គេប្រើលុយមិនចំគោដៅទៅរកសេចក្តីសុខនោះទេគឺប្រើលុយខុសទើបលុយនាំគេទៅរកសេចក្តីទុក្ខមកដាក់ខ្លួនទី1គេប្រើលុយសម្រាប់តែសេពគ្រឿងស្រវឹងទី2គេប្រើលុយទិញអាវុធធ្វើឃាតអ្នកដទៃទី3គេប្រើលុយទិញថ្នាំពឹសថ្នាំពុលទី4គេប្រើលុយទិញគ្រឿងញៀនទី5គេប្រើលុយទិញស្រីក្រមុំទី6គេប្រើលុយទិញអ្នកច្បាប់ទី7គេប្រើលុយធ្វើបាបអ្នកដទៃទី8គេប្រើលុយជិះជាន់អ្នកដទៃទី9គេប្រើលុយចាប់អ្នកដទៃដាក់គុកទី10គេប្រើលុយទៅបង្ក្រាបប្រជាជនទី11គេប្រើលុយរឹបអូសយកទ្រព្យអ្នកដទៃទី12គេប្រើលុយសម្លាប់មនុស្សបំបិទមាត់ជាដើមឡាក់ដូច្នេះហើយកូនត្រូវតែសម្រិតសម្រាំងក្នុងការប្រើប្រាស់លុយក្នុងផ្លូវត្រូវដើម្បីផ្ដល់ប្រយោជន៍សុខឲ្យខ្លួនឯងផងឲ្យដល់គ្រួសារផងឲ្យដល់អ្នកដទៃផងនិងឲ្យសង្គមផងទើបកូនមានឈ្មោះថាជាសប្បុរសនិងបណ្ឌិតពិតមានបញ្ញារបស់ខេមរាអង្គរយើង